អ្នកវិភាគបារម្ភថាជំនួយយោធាចិនអាចបង្កគ្រោះថ្នាក់ដល់កម្ពុជាគណៈបកភ្លើងទៀនបន្តរៀបចំរចនាសម្ព័ន្ធគណៈបកនៅតាមខេត្តបុគ្គលិកកាស៊ីណូ Nagavel ធ្វើកោតបាតកម្មទៀមទាដំណោះស្រាយការងារក្រុមគ្រួសារសកម្មជនគណៈបកប្រឆាំងសុំយុត្តិធម៌និងជួបជុំគ្នានៅក្នុងឱកាសឆ្លងឆ្នាំថ្មីរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាសជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាចាសលោកនាងជាទីមេត្រីឯកអគ្គរដ្ឋទូតចិនអះអាងថាចិននៅតែបន្តកិច្ចសហប្រតិបត្តិការយោធាជាមួយកម្ពុជាទោះបីជាសហរដ្ឋអាមេរិកកំពុងដាក់ទណ្ឌកម្មលើផ្នែកយោធាបន្ថែមលើទណ្ឌកម្មរដ្ឋាភិបាលលោកហ៊ុនសែនក៏ដោយអ្នកវិភាគប្រួយបារម្ភថាបញ្ហាយោធាខ្មែរនឹងចិននេះអាចនឹងបង្កគ្រោះថ្នាក់ដល់ប្រទេសកម្ពុជានិងរាលដាលដល់ប្រទេសក្នុងតំបន់អាស៊ានថែមទៀតផងចាប់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះអាយកអរតទូតចិនប្រចាំនៅកម្ពុជាលោកវ៉ាងវិនធាននៅតែចាត់ទុកកម្ពុជាថាជាមិត្តដៃថែបនិងជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលចិនបន្តកិច្ចសហប្រតិបត្តិការយោធាយ៉ាងរឹងមាំជាមួយកម្ពុជាអាយកអរតទូតចិនប្រចាំនៅកម្ពុជាលើកឡើងបែបនេះនៅក្នុងពិធីបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់ទីលានបាញ់ក្របពុតស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងដែលជាជំនួយរបស់ក្រសួងការពារជាតិចិនកាលពីថ្ងៃទី17ខែធ្នូការលើកឡើងបែបនេះរបស់លោកវ៉ាងវិនធានត្រូវបានបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គម Facebook នៃស្ថានទូតចិនប្រចាំកម្ពុជាលោកវ៉ាងវិនធានយល់ថាជំនួយផ្នែកយោធានេះគឺជាវេទិកាសំខាន់សម្រាប់កម្ពុជាក្នុងការពង្រឹងទំនាក់ទំនងបង្កើនមិត្តភាពនិងលើកកម្ពស់កិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅជាមួយកងទ័ពក្នុងប្រទេសអាស៊ានអាយកអរតទូតចិនប្រចាំនៅកម្ពុជារូបនេះក៏ឆ្លៀតឆ្លើយឆ្លងចំពោះទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដែលដាក់លើរដ្ឋាភិបាលកម្ពុជាថាជានយោបាយអំណាចជាបសង្កត់មានគំនិតលំអៀងនិងគ្មានអនាគតលោកបន្តទៀតថានេះជាការលៀបពណ៌បង្ខូចកេរ្តិ៍ឈ្មោះនៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនលោកចោទប្រកាន់ថាទណ្ឌកម្មនេះធ្វើយុត្តាធិការហួសដែនកំណត់ផ្ទៃផ្ដាស់និងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជានេះមិនមែនជាលើកទី1ទេដែលរដ្ឋាភិបាលឬឯកអគ្គរដ្ឋទូតចិនបញ្ចេញប្រតិកម្មបែបនេះខណៈរដ្ឋាភិបាលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមលើរដ្ឋាភិបាលលោកហ៊ុនសែនហើយចុងក្រោយនេះគឺការរឹតបន្តឹងការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បញ្ជាឲ្យប្រមូលអាវុធនិងសម្ភារៈយោធារបស់អាមេរិកដែលមាននៅកម្ពុជាដុតកំទេចចោលជុំវិញដំណើរវិវត្តនៃបទបញ្ជារបស់លោកហ៊ុនសែនបែបនេះរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់បានថ្លែងនៅក្នុងពិធីបើកការដ្ឋានសាងសង់ទីលានបាញ់ក្របពិតកាលពីថ្ងៃទី17ខែធ្នូថាក្រសួងគ្រងនឹងដុតកំទេចចោលតែអាវុធនិងសម្ភារៈយោធាអាមេរិកដែលប្រើប្រាស់លែងកើតប៉ុន្តែរបស់ដែលនៅអាចប្រើបានគឺត្រូវរក្សាទុកក្នុងឃ្លាំងនៅសារមន្ទីរលោកឲ្យដឹងទៀតថាអាវុធនិងសម្ភារៈទាំងនោះត្រូវបានប្រមូលជាបណ្ដោះបណ្ដោះហើយប៉ុន្តែលោកមិនទាន់ដឹងថាអាចនឹងត្រូវដុតកំទេចចោលពេលណានោះទេលោកទៀបបាញ់ឲ្យដឹងទៀតថាកម្ពុជាមិនដែលបានទិញអាវុធពីចិននោះទេហើយអាវុធដែលមានសពថ្ងៃគឺជាអាវុធសេសសល់ពីសង្គ្រាមហើយយើងនឹងធ្វើការត្រួតពិនិត្យមើលនៅពេលអនាគតចំនួនហ្នឹងគឺវាយ៉ាងម៉េចអ្វីដែលយើងគួររក្សាទុកឬអ្វីដែលយើងឃើញថាវាមានដងកម្រិតមួយត្រូវតែបំផ្លាញចោលឬគឺយ៉ាងណាពោះរឿងអាវុធនិងគ្រឿងបំពាក់នេះដល់អាយុកាលរបស់វាបើអាយុកាលរបស់វាវាចាស់ពេកវាខូចខាតធនហូរពេកយើងទុកក៏វាអន្តរាយដែរតើតើនឹងរឿងនេះអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីយល់ថាពេលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើប្រទេសកម្ពុជាប៉ុន្តែចិនចេញមុខការពារបែបនេះនឹងរួចឲ្យកម្ពុជាក្លាយជាសម្ព័ន្ធមិត្តនឹងចិនកាន់តែស៊ីជម្រៅទោះយ៉ាងណាលោកយល់ថាបញ្ហានេះនឹងបង្កគ្រោះថ្នាក់ដល់កម្ពុជានិងឈានទៅដល់ការបែកបាក់នៅក្នុងតំបន់អាស៊ានថែមទៀតផងនៅពេលដែលអាមេរិកដាក់ទណ្ឌកម្មប្រទេសណាមួយចិនចេញមុខការពារចិនកាន់តែធ្វើកាន់តែស្និទ្ធស្នាលយល់ចិត្តកាន់តែខ្លាំង
ឹងហើយវាអាចធ្វើឲ្យមានភាពបែកបាក់នៅក្នុងតំបន់កាន់តែធ្ងន់ធ្ងរបាទនៅកម្ពុជានិងចិនហ្នឹងកាន់តែពាក្យគ្នាកាន់តែខ្លាំងនិងអាចខ្លាយទៅជាសម្ព័ន្ធមិត្តជាមួយនឹងប្រទេសចិនកាន់តែស៊ីជម្រៅយើងឃើញថានៅក្នុងតំបន់អាស៊ាននេះក៏មិនតិចប្រទេសដែរដែលកំពុងតែមាននិន្នាការពាក្យទៅប្រទេសចិនចឹងហើយវាបញ្ហាដែលអាចកើតឡើងនោះវាមិនមែនកម្ពុជានឹងថាតែមានតំណែងតំណងការទូតជាមួយនឹងបណ្ដាប្រទេសប្រជាធិបតេយ្យហ្នឹងកាន់តែគេហៅថាប៉ោលវើយឬក៏កាន់តែឆ្ងាយស្រដៀងគ្នានេះដែរអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមានីរំលឹកថាប្រវត្តិសាស្ត្រកម្ពុជានៅពេលកម្ពុជាងាកទៅរកចិនខ្លាំងពេកបានធ្វើឲ្យកម្ពុជាភ័ង្គខ្លួននឹងសង្គ្រាមលោកបន្តទៀតថាស្ថានភាពពេលនេះកម្ពុជាប្រឈមនឹងជន់ដានប្រវត្តិសាស្ត្រចាស់នៅក្នុងស្ថានភាពបែបហ្នឹងបើសិនណាជារឿងនេះវាកើតមានឡើងនៅក្នុងប្រទេសនៅក្នុងតំបន់យើងនេះវិញជាផុសតាងដែលគេធ្វើការសិក្សាមកហ្នឹងនៅពេលដែលវិបត្តិពិភពលោកចូលដល់ស្ថានភាពធ្ងន់ធ្ងរឧទាហរណ៍ថាប្រឈមគ្នាផ្នែកកម្លាំងប្រដាប់អាវុធអីផ្សេងផ្សេងហ្នឹងគឺប្រទេសតូចតូចហ្នឹងមិនមានឥទ្ធិពលអីក្នុងការទប់ទល់ជាមួយគេទេក្រៅពីរឿងត្រូវតែអនុវត្តទៅតាមអ្វីដែលមហាអំណាចគេចង់ធ្វើបាទនេះជាទស្សនវិជ្ជាដែលយើងមើលឃើញក៏ឡងទៅសហរដ្ឋអាមេរិកតែងរំលឹកទៅរដ្ឋាភិបាលលោកហ៊ុនសែនពីបញ្ហានៃព័ត៌មាននៃការដាក់មូលដ្ឋានទ័ពចិននៅក្នុងមូលដ្ឋានទ័ពជើងទឹករៀមនៅខេត្តព្រះសីហនុតែទោះយ៉ាងណាភាគីកម្ពុជាតែងតែបដិសេធទោះជាបែបនេះក្តីរដ្ឋាភិបាលលោកហ៊ុនសែនរងការចោទប្រកាន់ថាបានលួចចុះកិច្ចព្រមព្រៀងសម្ងាត់ជាមួយប្រទេសចិនកុម្មុយនីសដើម្បីអនុញ្ញាតឲ្យកងទ័ពចិនបោះទីតាំងឈរជើងនៅលើទឹកដីខ្មែរសារព័ត៌មានល្បីឈ្មោះរបស់សហរដ្ឋអាមេរិក The Wall Street Journal បានរាយការណ៍កាលពីខែកក្កដាឆ្នាំ2019ថាកិច្ចព្រមព្រៀងសម្ងាត់នោះបានអនុញ្ញាតឲ្យកងទ័ពចិនគ្រប់គ្រងកំពង់ផែកងទ័ពជើងទឹករៀមផ្ដាច់មុខរហូតដល់ទៅ30ឆ្នាំហើយកិច្ចព្រមព្រៀងនេះអាចបន្តបានរៀងរាល់10ឆ្នាំម្ដងខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាតតងទៅនឹងជំនួយនិងទំនាក់ទំនងរវាងកម្ពុជាចិននេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញមោទនភាពជាថ្មីថាជំនួយរបស់ចិនគឺជាការបង្កើនភាពឯករាជ្យរបស់កម្ពុជាលោកសង្ឃឹមថាអន្តរជាតិនឹងមិនបន្ថែមសម្ពាធលើកម្ពុជាដោយសារតែការទទួលយកជំនួយនិងទំនាក់ទំនងស្អិតល្មួតរវាងកម្ពុជានិងចិននោះទេប៉ុន្តែមន្ត្រីគណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងអះអាងថាសហគមន៍អន្តរជាតិនឹងបន្ថែមសម្ពាធដោយសារជំនួយចិនជាការបង្កើនអំណាចផ្ដាច់ការឲ្យរដ្ឋាភិបាលចាអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញការពេញចិត្តជាខ្លាំងចំពោះជំនួយចិននិងសរសើរថាមហាអំណាចចិនតែងតែផ្ដល់ជំនួយដោយភាពគោរពចំពោះរដ្ឋាភិបាលកម្ពុជាលោកថ្លែងទៀតថាជំនួយនិងកិច្ចសហប្រតិបត្តិការគ្នាយូរឆ្នាំមកនេះបានអរថាភិបាលកម្ពុជានិងចិនមានទំនាក់ទំនងគ្នាយ៉ាងស្អិតល្មួតហើយលោករំពឹងថាសហគមន៍អន្តរជាតិនឹងមិនដាក់សម្ពាធដល់រដ្ឋាភិបាលរបស់លោកដោយគ្រាន់តែបង្កើនទំនាក់ទំនងស្និទ្ធជាមួយចិននេះទេជំនួយនេះវាក៏បានជួយទៅដល់ការពង្រឹងនៅឯករាជ្យអធិបតេយ្យភាពខាងនយោបាយរបស់កម្ពុជាផងដែរខ្ញុំសង្ឃឹមថាមិនមានសម្ពាធណាផ្សេងទៀតដែលតម្រង់ឈ្មោះមកដាក់តន្តកម្មលើកម្ពុជាដែលក្រន្តកម្ពុជាមានសេរីភាពនៅក្នុងការធ្វើទំនាក់ទំនងជាមួយសាធារណរដ្ឋប្រជាមានិតចិនលោកហ៊ុនសែនថ្លែងបែបនេះក្នុងពិធីសម្ពោធពហុកីឡាដ្ឋានជាតិមរតកតេជោដែលរដ្ឋាភិបាលអះអាងថាជាពហុកីឡាដ្ឋានខ្នាតធំមួយអាចផ្ទុកមនុស្សបាន160,000នាក់និងប្រើប្រាស់ថវិកាអស់ប្រមាណ160,000,000ដុល្លារអាមេរិកពហុកីឡាដ្ឋាននេះមានសមត្ថភាពទទួលរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាទាំងថ្នាក់ជាតិកីឡាថ្នាក់តំបន់និងកីឡាអន្តរជាតិធំៗកម្រិតពិភពលោកជាពិសេសពហុកីឡាដ្ឋាននេះនឹងត្រូវប្រើប្រាស់ក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះជំវិញការលើកឡើងរបស់លោកហ៊ុនសែននេះមន្ត្រីគណៈបកប្រឆាំងថាសហគមន៍អន្តរជាតិមិនមែនដាក់សម្ពាធរដ្ឋាភិបាលកម្ពុជាដោយការទទួលជំនួយឬក៏ទំនាក់ទំនងស្អិតល្មួតជាមួយចិននោះទេពួកគេដាក់សម្ពាធដោយទាមទារឲ្យរដ្ឋាភិបាលរក្សាព្យាក្រឹតនិងគោរពរដ្ឋធម្មនុញ្ញកម្ពុជាមន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជាតិលោកងឹមញីលើកឡើងថាជំនួយរបស់ចិនមិនបានធ្វើឲ្យកម្ពុជាមានភាពឯករាជ្យដូចជាការលើកឡើងរបស់លោកហ៊ុនសែននោះឡើយ
ទៅទៅវិញលោកថាជំនួយរបស់ចិនកន្លងមកទាំងក្នុងសម័យខ្មែរក្រហមក្តីបានធ្វើឲ្យកម្ពុជានិងប្រជាពលរដ្ឋក្លាយជាជនរងគ្រោះយ៉ាងធ្ងន់ធ្ងរពីការដឹកនាំដែលងាកទៅរកលទ្ធិប្រកាសលោកជឿជាក់ថាការងារទៅស្និទ្ធនឹងចិនដោយមិនខ្វល់ពីការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនឹងធ្វើឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធរដ្ឋាភិបាលលោកហ៊ុនសែនបន្ថែមទៀតចំពោះមុខនេះបើលោកហ៊ុនសែននៅតែជជែកពឹងចិនបានន័យថាទៅបង្កើនកិច្ចសហប្រតិការជាមួយចិនតទៅទៀតហ្នឹងគឺជោគវាសនាប្រជារាស្ត្រខ្មែរជោគវាសនាជាតិខ្មែរហ្នឹងគឺអត់មានវាសនាល្អដោយអ្វីដែលចិនធ្លាប់ការពារជួយរបបកម្ពុជាប្រជាធិបតេយ្យតែយើងហៅថាប៉ុនប៉ុនការពិតថ្ងៃទី8ខែធ្នូសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមទៀតលើរដ្ឋាភិបាលកម្ពុជាដោយរដ្ឋបិទការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាដោយសារបញ្ហាសិទ្ធិមនុស្សអំពើពុករលួយនិងការកាន់ឡើងឥទ្ធិពលយោធាចិននៅប្រទេសកម្ពុជានេះគឺជាទណ្ឌកម្មថ្មីចុងក្រោយបន្ថែមលើទណ្ឌកម្មដែលសហរដ្ឋអាមេរិកបានដាក់លើមន្ត្រីជាន់ខ្ពស់និងមនុស្សចំណិតរបស់លោកហ៊ុនសែនដែលពាក់ព័ន្ធនឹងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងអំពើពុករលួយក្នុងគម្រោងស្ថាបនាកំពង់ផែទ័ពជើងទឹករៀមហើយដែលមានការសង្ស័យអំពីវត្តមានកងទ័ពចិនតកតងរឿងជំនួយរបស់ចិននេះអ្នកត្រូវជ្រាបផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់ម៉ូណាពន្យល់ថាជំនួយរបស់ចិនភាគច្រើនដែលផ្ដល់ទៅឲ្យប្រទេសតូចៗដូចជាកម្ពុជាជាដើមនោះมันបានភ្ជាប់លក្ខខណ្ឌច្រើនដូចជាជំនួយប្រទេសលោកសេរីមួយចំនួនដែលជាហេតុធ្វើឲ្យមានដឹកនាំទាំងឡាយពេញចិត្តនិងទទួលយកលោកទទួលស្គាល់ថាកម្ពុជាកំពុងត្រូវការជំនួយជាច្រើនដើម្បីយកមកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនប៉ុន្តែកម្ពុជាគួរតែបង្ហាញតម្លាភាពឲ្យច្បាស់លាស់ពីការប្រើប្រាស់ថវិកាជំនួយឥតសំណងទាំងនោះចំណែកតំណាក់តំណងអន្តរជាតិវិញអ្នកជំនាញរូបនេះយល់ថាកម្ពុជាមិនគួរបង្កើនភាពជិតស្និទ្ធស្អិតល្មួតតែជាមួយចិនហើយធ្វើប្រងើយកន្តើយជាមួយមហាអំណាចផ្សេងទៀតទេគួរតែព្យាយាមបើកចំហឲ្យមានការចូលវិនិយោគក៏ដូចជាចូលឧបត្ថម្ភសម្រាប់គម្រោងនេះជាពិសេសហេដ្ឋារចនាសម្ព័ន្ធនឹងពីក្រុមបណ្ដាប្រទេសទាំងសហរដ្ឋអាមេរិកលោកខាងលិចក្តីទាំងចិនក្តីដើម្បីធ្វើយ៉ាងម៉េចបង្ហាញថាកម្ពុជានេះមិនមែនសិនក្រមអន្តរពលលេខចិត្តមួយដាច់មុខគេនេះជាបញ្ហាដែលកម្ពុជាគួរធ្វើរបាយការណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចេញផ្សាយថាគិតត្រឹមឆ្នាំ2020កម្ពុជាជំពាក់បំណុលចិនច្រើនជាងគេគឺជិត4000លានដុល្លារឬក៏ស្មើជិត 47% នៃបំណុលសរុបដែលកម្ពុជាជំពាក់បរទេសលុយដែលរដ្ឋាភិបាលបានខ្ចីពីចិនភាគច្រើនផ្ដោតលើការអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រហេដ្ឋារចនាសម្ព័ន្ធនិងស្ពានប៉ុន្តែក្រុមអ្នកខ្លាំមើលព្រួយបារម្ភថារដ្ឋាភិបាលចាយលុយកម្ចីដោយខ្វះតម្លាភាពនិងខ្វះគណនេយ្យភាពដែលនាំឲ្យមានអំពើពុករលួយខណៈដែលចិនចង់ផ្ដល់កម្ចីនិងជំនួយឥតលក្ខខណ្ឌនានាក្នុងន័យពង្រីកអត្តពលរបស់ខ្លួននៅកម្ពុជានិងនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចាននាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានាធិបតី Washington ចលនានាងជាទីមេត្រីចាត់តតងទៅនឹងស្ថានភាពក្រុមគ្រួសារមន្ត្រីគណៈបកប្រឆាំងឯនោះវិញក្រុមគ្រួសារសកម្មជនគណៈបកប្រឆាំងដែលកំពុងជាប់ឃុំប្រាថ្នាសុំយុត្តិធម៌និងជួបជុំគ្នាឡើងវិញនៅក្នុងឱកាសឆ្លងឆ្នាំសកលពួកគាត់អះអាងថាការដែលតុលាការបន្តអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងគ្មានកំហុសជិត2ឆ្នាំមកនេះគឺជារឿងអយុត្តិធម៌និងជាការធ្វើបាបក្រុមគ្រួសាររបស់ពួកគាត់មន្ត្រីនាំពាក្យរដ្ឋាភិបាលឆ្លើយតបថាគ្រួសារសកម្មជនគណៈបកប្រឆាំងគួរតែខិតខំដោះស្រាយតាមផ្លូវតុលាការព្រោះការត្អូញត្អែរនិងការទម្លាក់កំហុសលើរដ្ឋាភិបាលនិងតុលាការមិនអាចជួយអ្នកជាប់ឃុំបានទេចាលោកដានៀងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅពេលបន្តិចទៀតនេះចូលនាងកញ្ញាជាទីមិត្តរីចាតតងទៅនឹងរឿងគណៈបកភ្លើងទៀននៅនោះវិញបន្តលើកស្លាកនៅតាមបណ្ដាខេត្តនិងប្រមូលសមាជិកដើម្បីបង្កើតរចនាសម្ព័ន្ធនៅតាមមូលដ្ឋានដើម្បីត្រៀមសម្រាប់ការបោះឆ្នោតនាពេលខាងមុខតំណាងគណៈបកប្រជាជនកម្ពុជាថាលោកមិនព្រួយបារម្ភអំពីសកម្មភាពស្របច្បាប់របស់គណៈបកនេះទេចាទោះបីជាយ៉ាងណាអ្នកខ្លំមើលជឿថាគណៈបកកាន់អំណាចនឹងមិនបណ្ដោយឲ្យគណៈបកភ្លើងទៀនពង្រីកខ្លួនរហូតក្លាយជាឧបសគ្គធំរបស់ខ្លួននៅថ្ងៃអនាគតនោះឡើយចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ព័ត៌មាននេះគណៈបកភ្លើងទៀនចាប់ផ្ដើមធ្វើសកម្មភាពផុសផុលឡើងវិញតាមរយៈការជួបជុំបញ្ចូលសមាជិកនិងការលើកស្លាកសញ្ញាគណៈបកនៅតាមខេត្តមួយចំនួន
សាខាគណៈបកនៅខេត្តតាកែវនៅថ្ងៃទី18ធ្នូនេះបានជួបជុំរវាងថ្នាក់ដឹកនាំជាមួយសមាជិកប្រធានក្រុមការងារគណៈបកភ្លើងទៀនប្រចាំខេត្តតាកែវលោកម៉ៅសុផលប្រាប់វិទ្យុអេស៊ីសេរីថាក្រុមការងារលោកចាប់ផ្ដើមលើកស្លាកសញ្ញាគណៈបកនិងរៀបចំរចនាសម្ព័ន្ធនៅតាមស្រុកទាំង10និងតាមឃុំចំនួន100ទូទាំងខេត្តតាកែវបន្តទៀតលោកឯងថាសមាជិកបកនៅមូលដ្ឋានគឺរឹងមាំហើយភាគច្រើនគឺជាមនុស្សស្មោះស្ម័គ្រគាំទ្រលទ្ធិប្រជាធិបតេយ្យនិងតែងតែចូលរួមជាមួយគណៈបកភ្លើងទៀនតាំងពីជំនាន់គណៈបកជាតិខ្មែរមកម្ល៉េះតែយ៉ាងណាលោកម៉ៅសុផលមិនទាន់អាចបញ្ជាក់បានទេថាគណៈបកភ្លើងទៀននៅខេត្តតាកែវនឹងចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022ឬយ៉ាងណានោះទេដោយលោកថាការចូលរួមឬការបន្តធ្វើពហិការអាស្រ័យលើបរិយាកាសនយោបាយរបស់ឆ្នោតចាប់ពីពេលនេះតទៅពេលដែលយើងលើកស្លាកហេតុហើយយើងលើកស្លាកស្រុកលើកស្លាកស្រុកហើយយើងលើកស្លាកឃុំអញ្ចឹងរចនាសម្ព័ន្ធអាការិយចំនេះរៀបចំស្លាកហេតុស្លាកស្រុកហើយនិងស្លាកឃុំឲ្យហើយនៅក្នុងខែទីសាខាគណៈបកភ្លើងទៀនខេត្តតាកែវស្ថិតនៅភូមិស្នោសង្កាត់រកាក្រៅក្រុងដូនកែវគឺស្ថិតនៅទីតាំងចាស់របស់គណៈបកសង្គ្រោះជាតិខេត្តតាកែវកម្មវិធីនេះមានសមាជិកនិងអ្នកគាំទ្រគណៈបក250អ្នកចូលរួមហើយប្រធានស្ដីទីគណៈបកលោកថាច់សិដ្ឋាបានប្រគល់ត្រានិងឯកសាររបស់គណៈបកជូនតំណាងបកនៅខេត្តតាកែវលោកថាច់សិដ្ឋាថ្លែងក្នុងកម្មវិធីបើកសាខាបកដោយបន្តលើកទឹកចិត្តឲ្យសមាជិកអ្នកគាំទ្រនិងពលរដ្ឋតាំងចិត្តឲ្យមុតមមជាមួយគណៈបកភ្លើងទៀនសម្ដៅឈ្មោះទៅរកការបោះឆ្នោតនៅពេលដ៏ខ្លីខាងមុខនេះលោកបញ្ជាក់ថាប្រសិនបើបរិយាកាសនយោបាយល្អប្រសើរហើយសកម្មភាពគណៈបកមិនរងការគំរាមកំហែងទេគណៈបកនឹងចូលរួមការប្រគល់ប្រជែងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិឆ្នាំ2023លោកថៃសិដ្ឋារំពឹងថាគណៈបកភ្លើងទៀននឹងជួយឲ្យកម្ពុជាអាចស្ដារលទ្ធិប្រជាធិបតេយ្យនិងលើកកម្ពស់សិទ្ធិមនុស្សឡើងវិញតំណាងគណៈបកកណ្ដាលអំណាចស្វាគមន៍ចំពោះការងើបធ្វើសកម្មភាពឡើងវិញរបស់គណៈបកភ្លើងទៀននៅពេលនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី18ធ្នូថាគណៈបករបស់លោកគ្មានបារម្ភចំពោះសកម្មភាពស្របច្បាប់ទាំងឡាយណារបស់គណៈបកភ្លើងទៀនទីលោកសុកអេសានក៏បានច្រានចោលចំពោះការចោទប្រកាន់ដែលថាការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងដែលត្រៀមចូលជាមួយគណៈបកភ្លើងទៀននៅខេត្តដរមន្ជ័យលោកសុកវិលជាការគម្រាមកំហែងដល់គណៈបកនយោបាយនិងបរិយាកាសបោះឆ្នោតនៅពេលខាងមុខបើគ្រាន់តែចូលជាសមាជិកបកដែលទើបបង្កើតថ្មីឬបកចាស់ដែលទទួលស្គាល់ដោយសមាជិកអត់មានបញ្ហាទេព្រោះជាសិទ្ធិនយោបាយរបស់ពលរដ្ឋចំណុចទី2បើមានរឿងពីមុនមកហើយដឹងខ្លួនថាអញមានរឿងអញរត់ទៅចូលភ្លើងទៀនអានឹងអត់រួចខ្លួនទេទោះបីជាយ៉ាងណាគណៈបកភ្លើងទៀននិងអ្នកឃ្លាំមើលនៅតែព្រួយបារម្ភដោយសារតែពួកគេអះអាងថាបទចោទញុះញង់និងរួមគំនិតក្បត់ប្រឆាំងលោកសុកវិលគឺជារឿងនយោបាយពាក់ព័ន្ធទៅនឹងការបង្កើនសមត្ថភាពនិងសកម្មភាពរបស់គណៈបកភ្លើងទៀននេះដែរអ្នកឃ្លាំមើលជឿថាគណៈបកកណ្ដាលអំណាចនឹងមិនព្រមបណ្ដោយឲ្យគណៈបកភ្លើងទៀនអាចពង្រីកខ្លួនឲ្យធំធាត់រហូតក្លាយជាការគំរាមកំហែងដល់ការកាន់អំណាចដោយករណីគណៈបកសង្គ្រោះជាតិបានឡើយអ្នកសិក្សាផ្នែកច្បាប់យុវជនខីពិសីជឿជាក់ថាតាមរយៈប្រជាប្រិយភាពរបស់ក្រុមមេដឹកនាំគណៈបកប្រឆាំងនៅខាងក្រៅប្រទេសគណៈបកភ្លើងទៀនអាចបង្កើនសមត្ថភាពអូសទាញសមាជិកតាមមូលដ្ឋាននិងអ្នកគ្រប់គ្រងបានយ៉ាងលឿនបំផុតលោកបន្តថាប្រសិនបើគណៈបកកណ្ដាលអំណាចចិត្តសឿងហ៊ានបណ្ដោយឲ្យគណៈបកភ្លើងទៀនធ្វើសកម្មភាពមែននោះគណៈបកនេះនឹងឈ្នះបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ច្រើនដោយគណៈបកសង្គ្រោះជាតិដែរគណៈបកកណ្ដាលអំណាចអាចនឹងមិនប្រែប្រដៅទេព្រោះមានមេរៀនមួយដែលធ្លាប់ឃើញហើយគឺប្រែប្រដៅឲ្យគណៈបកសង្គ្រោះជាតិយកសម្លេងឃុំមួយចំនួនធំមកលើតែកណ្ដាលហើយគឺ400ឃុំជាងកាលពីឆ្នាំ2017អានឹងយើងមើលឃើញជាមេរៀនមួយដែលអាចទាញបានគណៈអំណាចគាត់មានការព្រួយបារម្ភណាចាប់តាំងពីធ្វើសមាជនៅចុងខែវិច្ឆិកាមកគណៈបកភ្លើងទៀនបានធ្វើសកម្មភាពយ៉ាងផុសផុលទាំងការជួបជុំសមាជិកអ្នកគាំទ្រផ្ទាល់និងតាមបណ្ដាញសង្គម Facebook គណៈបកនេះលើកស្លាកសញ្ញាបកចំនួន5ខេត្តហើយគឺខេត្តកំពង់ធំសៀមរាបកណ្ដាលព្រៃវែងនិងខេត្តតាកែវបច្ចុប្បន្នតំណាងបកនៅខេត្តទាំង5កំពុងធ្វើសកម្មភាពលើកស្លាកគីកោនិងប្រមូលអ្នកគាំទ្របកតាមស្រុកនិងឃុំដោយឡែកតាមគម្រោងក្នុងខេត្តធ្នូនេះគណៈបកភ្លឹងទៀននឹងបន្តជួបជុំសមាជិកលើកស្លាកគណៈបកនៅតាមខេត្តមួយចំនួនទៀតដូចជាខេត្តព្រះសីហនុកំពង់ចាមត្បូងឃ្មុំបាត់ដំបងប៉ៃលិនជាដើមខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washington ច
ាលោកនាងជាទីមេត្រីចាក្រៅពីលោកនាងដែលកំពុងតែទស្សនាការផ្សាយរបស់យើងលើបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចតាមដានស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីលើបណ្ដាញលើ Shortwave ចារលកធាតុអាកាសខ្លីដែលមានកម្រិតនិងកម្ពស់ដូចតទៅនេះចាពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800 kHz ស្មើនឹងកម្ពស់25ម៉ែត្រចានៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនាងជាទីមេត្រីចាត់តាំងទៅនឹងសេចក្តីរាយការណ៍ពាក់ព័ន្ធទៅនឹងការតវ៉ារបស់ក្រុមកម្មករបុគ្គលិកក្រុមហ៊ុន Casino Nagavel ឯនោះវិញចាបុគ្គលិកក្រុមហ៊ុនបនលបែង Nagavel ជាង 1,000 នាក់ប្រមូលផ្ដុំគ្នាធ្វើកោតកម្មនៅខាងមុខសួនច្បារមុខអគារក្រុមហ៊ុនក្បែរកោះពេជ្រនៅថ្ងៃទី18ខែធ្នូនេះដើម្បីដាក់សម្ពាធឲ្យថៅកែព្រមទទួលយកឋានៈដឹកនាំសហជីពនិងបុគ្គលិកសរុបជាង300នាក់ដែលក្រុមហ៊ុនបញ្ឈប់ពីការងារកន្លងមកឲ្យចូលធ្វើការវិញប៉ុន្តែការតវ៉ាដោយសន្តិវិធីនេះត្រូវបានសាលាដំបងរាជធានីភ្នំពេញចេញដីការរក្សាការពារដោយចាត់ទុកថាជាកោតកម្មខុសច្បាប់កម្មករនិយោជិតក្រុមហ៊ុន Nagavel ប្រមាណ 1,300 នាក់ទាំងអ្នកនៅបម្រើការងារនិងអ្នកត្រូវបានក្រុមហ៊ុនបញ្ឈប់ពីការងារនាំគ្នាឈរលើកបដាស្រែកតវ៉ាទាមទារឲ្យថៅកែក្រុមហ៊ុនបនលបៃមួយនេះព្រមទទួលយកកម្មករនិងថ្នាក់ដឹកនាំសហជីពសរុបជាង300នាក់ឲ្យចូលធ្វើការវិញនិងបញ្ឈប់ការរើសអើងមកលើសហជីពតទៅទៀតបដាដែលក្រុមកោតកតលើកនៅក្នុងពេលតវ៉ានៅថ្ងៃទី18ធ្នូនេះគឺមានសរសេរជាភាសាខ្មែរអមដោយភាសាអង់គ្លេសនៅពីខាងក្រោមដែលមានខ្លឹមសារថា Nagavel ត្រូវគោរពច្បាប់ការងារការទៀមទាសេរីភាពសហជីពមិនមែនជាបទឧក្រិដ្ឋទេចាបុគ្គលម្នាក់ដែលធ្វើការផ្នែក Gaming ចាអស់រយៈពេល25ឆ្នាំដែលត្រូវបានក្រុមហ៊ុនបញ្ឈប់ពីការងារព្រមជាមួយនឹងភរិយាកាលពីខែឧសភាគឺលោកសេងវ៉ាន់រិទ្ធថ្លែងថាការមិនព្រមទទួលយកបុគ្គលិកជាង300នាក់ឲ្យចូលធ្វើការវិញនេះគឺបង្ហាញឲ្យឃើញថាជាចេតនារបស់ក្រុមហ៊ុនចង់លុបបំបាត់វត្តមានឋានៈដឹកនាំសហជីពនិងបុគ្គលិកជាសមាជិកសហជីពចេញពីការងារលោកបន្តថាហេតុផលដែលក្រុមហ៊ុនលើកឡើងនៅក្នុងគម្រោងបញ្ឈប់បុគ្គលិកកាលពីពេលកន្លងទៅគឺដោយសារតែវិបត្តិជំងឺ COVID-19 គឺជារឿងមិនពិតព្រោះថានៅក្នុងអំឡុងពេលតវ៉ានោះក្រុមហ៊ុននៅតែរកប្រាក់ចំណេញបានរាប់លានដុល្លារហើយបើកការដ្ឋានសាងសង់អគារទី3ដោយគ្មានអាក់ខាននោះឡើយបុគ្គលិកវ័យ45ឆ្នាំដែលមានកូន2នាក់នៅក្នុងបន្ទុកគ្រួសាររូបនេះស្នើសុំរដ្ឋាភិបាលជួយអន្តរាគមន៍ទៅភាគីក្រុមហ៊ុនបើកការចរចាទទួលយកពួកគាត់ឲ្យចូលធ្វើការវិញនិងទទួលស្គាល់វត្តមានរបស់សហជីពនៅក្នុងក្រុមហ៊ុនឡើងវិញបាទជាដំបូងខ្ញុំស្នើសុំឲ្យក្រុមហ៊ុននឹងទទួលយកពួកយើងខ្ញុំទាំងអស់គ្នាទាំង365ហ្នឹងចូលធ្វើការវិញហើយជួយស្នើសុំឲ្យក្រសួងពាក់ព័ន្ធទាំងអស់ជួយធ្វើការអន្តរាគមន៍ឲ្យពួកខ្ញុំនឹងបានចូលបម្រើការងារវិញទាំងអស់គ្នាផងបាទសប្តាហ៍គឺយើងប្រឈមបញ្ហាជីវភាពគឺយើងប្រឈមខ្លាំងបាទដោយសារយើងពីអ្នកប្រិយប្រពន្ធតបតែធ្វើការបានប្រាក់ចំណូលចាំខែដល់ពេលក្រុមហ៊ុនប្រជុំអញ្ចឹងគឺបាត់ប្រាក់ចំណូលបាទហើយយើងមិនអាចទៅរកការងារណាផ្សេងបានទេអញ្ចឹងគឺយើងប្រឈមខ្លាំងប្រឈមតាមមួយយើងត្រូវមានបង់ធនាគារបង់អីទៀតបាទប្រាក់ចំណាយទៀតកូនរៀនទៀតគឺយើងប្រឈមខ្លាំងមែនទែនចាសស្របពេលដែលក្រុមហ៊ុនដែលក្រុមកោតកោស្រ័យតវ៉ាទៀមទារកដំណោះស្រាយស្រាប់តែមានមន្ត្រីតុលាការក្រុងភ្នំពេញអមដោយអាជ្ញាធរផងបានចេញមកប្រកាសដីការរក្សាការពារមួយដែលចេញដោយចៅក្រមលោករស់ពិសិដ្ឋហាមមិនឲ្យពួកគាត់បន្តធ្វើកោតកម្មតទៅទៀតទេដោយចាត់ទុកថាកោតកម្មនេះគឺជាការខុសច្បាប់ដូច្នេះយើងសម្រេចអនុវត្តតាមបំណងនៃដីការសម្រេចចាត់ចែងជាបណ្ដោះអាសន្នលេខ524តដរចុះថ្ងៃទី16ខែធ្នូឆ្នាំ2021ប្រព័ន្ធសាលាដំបូងរាជធានីភ្នំពេញដែលមានគំសាដូចតទៅ1ខាងគាត់ការធ្វើកម្មរបស់នយោបាយចិត្តក្រុមហ៊ុន Nagavel ដែលក្រុមនឹងប្រព្រឹត្តចាប់ពីថ្ងៃទី18ខែធ្នូឆ្នាំ2021តទៅ2កំណត់ថាកម្មករនយោបាយចិត្តដែលនៅតែបន្តធ្វើកម្មដោយផ្ទុយទៅនឹងគំសានៃសេចក្តីសម្រេចនេះត្រូវកំណត់គុណវុឌ្ឍថាជាកោតកម្មខុសច្បាប់មិនត្រូវចាត់ទុកជាកំហុសធ្ងន់បញ្ចប់កំណត់ហេតុត្រឹមវេលាម៉ោង 9:30 នាទី
ចានៅក្នុងដីការរក្សាការពារចុះថ្ងៃទី16ខែធ្នូសាលាដំបងរាជធានីភ្នំពេញបើកផ្លូវឲ្យសហជីពដាក់ពាក្យសុំតវ៉ាចំពោះដីការសម្រេចនេះដោយអនុលោមតាមមាត្រា550នៃក្រមនីតិវិធីរដ្ឋប្បវេណីចាវិទ្យុអាស៊ីសេរីមិនអាចសុំការបកស្រាយបន្ថែមអំពីរឿងនេះពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ិនបានទេនៅថ្ងៃទី18ខែធ្នូដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World កញ្ញាឈឹមស៊ីធចាត់ទុកដីការរបស់សាលាដំបងរាជធានីភ្នំពេញនេះថាជារឿងមិនអាចទទួលយកបាននិងអយុត្តិធម៌ចំពោះកម្មករនិយោជកដែលត្រូវក្រុមហ៊ុនបញ្ឈប់ពីការងារដោយមិនផ្ដល់សំណងត្រឹមត្រូវតាមច្បាប់កញ្ញាបញ្ជាក់ថាការធ្វើកោតកម្មដោយសន្តិវិធីនេះគឺកើតចេញពីការបោះឆ្នោតក្នុងចំណោមកម្មករនិយោជិតជិត 2,000 នាក់ពីពួកគាត់ដែលបានកំពុងស្វែងរកដំណោះស្រាយវិវាទការងារនេះតាមផ្លូវច្បាប់គ្រប់ជំហានអស់រយៈពេលជាង8ខែមកហើយតែនៅតែគ្មានដំណោះស្រាយណាមួយពីក្រសួងការងារកញ្ញាឈឹមស៊ីធយល់ថាដីការតុលាការនេះគឺជាការដាក់សម្ពាធដល់ក្រុមកម្មករឲ្យបោះបង់សិទ្ធិតវ៉ារកដំណោះស្រាយការងារដោយសន្តិវិធីដែលការរក្សាការពារដែលមានចេតនាចង់បញ្ឈប់កោតកម្មមិនឲ្យមានសកម្មភាពនឹងវាបានបញ្ចប់បញ្ហាទេពីព្រោះមនសិការនៅក្នុងការធ្វើការទៀមទាដើម្បីយុត្តិធម៌វាអាចត្រូវបានសម្លាប់ដោយត្រឹមតែការរក្សាការពារទេមនុស្សរងភាពឈឺចាប់ទៅពួកគាត់ទៅឈរ5ថ្ងៃទៀមទារកយុត្តិធម៌ហើយខ្ញុំចង់បញ្ជាក់មួយទៀតដែរពីព្រោះថាសារការជំនួបជាមួយនឹងខាងសាលាក្រុងមិនសមមិញណាហាក់ដូចជាមានការព្យាយាមលៀបពណ៌ពួកខ្ញុំថាតំណាងកម្មករយុត្តិធម៌ទាំងអស់នេះទៀមទានេះមិនមែនដើម្បីតែការពារប្រយោជន៍កម្មករប៉ុន្តែជារឿងអីផ្សេងអញ្ចឹងបានសួរបញ្ជាក់ដែរថាតើរឿងអីផ្សេងហ្នឹងចង់សម្ដៅលើរឿងអីអញ្ចឹងមិនមានការបញ្ជាក់ណាច្បាស់លាស់ទេការទៀមទានេះគឺទៀមទាសេរីភាពសហជីពទៀមទាយុត្តិធម៌ទៀមទាសិទ្ធិការងារសុំគុំលៀបពណ៌កម្មកងយោចឹកទៅរឿងអីផ្សេងពីព្រោះការលៀបពណ៌ទាំងអស់នេះវាអាចបានរកដំណោះស្រាយពួកគាត់ទេហើយក៏វាអាចដោះស្រាយបញ្ហាតែមានតែធ្វើបញ្ហាកាន់តែធំឡើងចាប់តាក់ទងទៅនឹងរឿងនេះអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថាការជួបជុំគ្នាតវ៉ាដោយសន្តិវិធីបែបនេះគឺជាការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់កម្មករនិយោជកដើម្បីទាមទារផលប្រយោជន៍ការងាររបស់ពួកគេដែលមានចែងនៅក្នុងច្បាប់ស្តីពីការងារលោកបន្តថាការចេញដីការរបស់តុលាការដើម្បីដាក់សម្ពាធឲ្យក្រុមកោតក្របញ្ឈប់សកម្មភាពធ្វើកោតកម្មនេះមិនមែនជាដំណោះស្រាយនោះឡើយតែផ្ទុយទៅវិញរឿងនេះគឺធ្វើឲ្យសាធារណជនទូទៅមើលឃើញថាតុលាការថាត់ក្រោមអតិពលរបស់ក្រុមហ៊ុនលោកយល់ថាកន្លឹះដែលអាចដោះស្រាយវិវាទការងារមួយនេះបានគឺមានទាល់តែមានការជួបចរចាគ្នារវាងសហជីពនិងក្រុមហ៊ុនដោយធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកហើយមានការចូលរួមសម្របសម្រួលពីអាជ្ញាធរពាក់ព័ន្ធនៃការរក្សាការពារនេះមិនមែនជាលើកទី1ទេដែលថាដែលតុលាការបានចេញមានការចេញនៅនៃការរក្សាការពារជាច្រើនណាហើយការចេញនៃការរក្សាការពារដោយមិនបានសិក្សាច្បាស់លាស់តាមអង្គហេតុផ្លូវច្បាប់នៅក្នុងនីតិវិធីដោះស្រាយវិវាទការងារនឹងគឺវាធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់ការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់កម្មករនិយោជិតនៅពេលដែលគាត់ដើរអស់នីតិវិធីផ្លូវច្បាប់ហើយប្រើប្រាស់សិទ្ធិចុងក្រោយរបស់គាត់នៅក្នុងការជំរុញដាក់សម្ពាធឲ្យនិយោជកនឹងឈានចូលតុចរចាដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីជាវត្ថុអសីស្រ័យមិនអាចតាកតងប្រធានប្រតិបត្តិបុគ្គលិករបស់ក្រុមហ៊ុន Nagavel លោកម៉ៃងៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសាកសួរបន្ថែមអំពីដំណោះស្រាយរឿងនេះបានទេនៅថ្ងៃទី18ខែធ្នូដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលក្នុងអំឡុងពេលក្រុមកម្មករស្រែកតវ៉ានេះខាងអាជ្ញាធរបានដាក់ពង្រាយកម្លាំងសមត្ថកិច្ចចម្រុះរាប់រយនាក់មានក្រុមកងសន្តិសុខនិងកងកម្លាំងនគរបាលនៅខាងអាគារក្រុមហ៊ុន Nagavel ទី1ប៉ុន្តែមិនមានការប៉ះទង្គិចគ្នាជាអំពើហិង្សានោះទេបន្ទាប់ពីកម្មករធ្វើកោតកម្មអស់រយៈពេលជាច្រើនម៉ោងមានមន្ត្រីសាលារាជធានីភ្នំពេញទៅជួបចរចាជាមួយក្រុមកម្មករដោយសន្យាថានឹងរកដំណោះស្រាយឲ្យនៅពេលក្រោយហើយប្រាប់ឲ្យពួកគាត់នាំគ្នារំសាយទៅផ្ទះវិញត្រឹមម៉ោង5រសៀលចាត់បិទមានការសម្របសម្រួលពីអាជ្ញាធរយ៉ាងនេះក្តីក្រុមកម្មករនយោជកក្រុមហ៊ុន Nagavel នៅតែប្រកាន់ជំហរធ្វើកោតកម្មនៅថ្ងៃបន្ទាប់ទៀតលុះត្រាតែភាគីថៅកែព្រមទទួលយកបុគ្គលិកដែលនៅសេសសល់ជាង300នាក់ឲ្យចូលធ្វើការវិញក្រុមអង្គការសង្គមស៊ីវិលដែលតាមដានវិវាទការងារនេះស្នើឲ្យប្រធានក្រុមហ៊ុន Nagavel គួរធ្វើការចរចាជាមួយតំណាងសហជីពដើម្បីស្វែងរកដំណោះស្រាយសមស្របមួយដែលអាចទទួលយកបានពីទាំងពីរភាគីប្រកបដោយភាពស្មោះត្រង់និងបញ្ឈប់រាល់ការរើសអើងនិងធ្វើទុកបុកម្នេញទៅលើសហជីពតទៅទៀតចាលោករនាងកញ្ញាជាទីមេត្រីចាតកតងទៅនឹងសេចក្តីរាយការណ៍អំពីស្ថានភាពកម្មកតវ៉ានៅឯកាស៊ីណូ Nagavel នេះចាយើងនឹងបន្តតាមដានព័ត៌មាននេះបន្ថែមទៀតហើយនៅថ្ងៃនេះយើងនឹង
ព្យាយាមតាក់ទងទៅខាងសហជីពនិងអ្នកតវ៉ារួមទាំងមន្ត្រីសង្គមស៊ីវិលអំពីគម្រោងដែលត្រូវនឹងធ្វើអ្វីទៀតនៅថ្ងៃស្អែកឬក៏នៅពេលបន្ទាប់ដើម្បីស្វែងរកដំណោះស្រាយប៉ុន្តែយើងនៅព្យាយាមបន្តហើយនឹងមានព័ត៌មានថ្មីនឹងជម្រាបជូនលោកនាងបន្តថែមទៀតចាងងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងរឿងពលករចំណាក់ស្រុកឯនេះវិញនៅថ្ងៃនេះសង្គមស៊ីវិលនិងអាជ្ញាធរខេត្តមួយចំនួនប្រារព្ធទិវាជនអន្តោប្រវេសន៍អន្តរជាតិលើកទី22ក្រោមប្រធានបទបញ្ហាប្រឈមរបស់ពលករចំណាក់ស្រុកអំឡុងពេលរីករាលដាលនៃជំងឺ COVID-19ចាំមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់រួមជាមួយអ្នកប្រឹក្សាយោបល់សុខភាពបណ្ដាញពលករខ្មែរប្រចាំប្រទេសថៃរួមទាំងអាជ្ញាធរមូលដ្ឋានបានប្រារព្ធទិវាអន្តរជាតិអន្តោប្រវេសន៍អន្តរជាតិនេះក្នុងគោលបំណងជំរុញលើកកម្ពស់ការយល់ដឹងអំពីសិទ្ធិពលករចំណាក់ស្រុកនិងការអនុវត្តគោលនយោបាយគាំពារសង្គមដែលផ្ដោតទៅលើតម្រូវការជាមូលដ្ឋានរបស់ពលករចំណាក់ស្រុកពិសេសនៅក្នុងពេលកម្ពុជាកំពុងជួបវិបត្តិជំងឺ COVID-19 ចាំវេទិកានេះគឺមានការរៀបចំចំនួន18កន្លែងនៅក្នុងខេត្តចំនួន5ដែលមានខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យសៀមរាបនិងខេត្តព្រះវិហារដែលមានអ្នកចូលរួមសរុបជិត 1,000 នាក់ចាត់តាក់តងទៅនឹងរឿងនេះគឺយើងមានសម្ភារផ្ទាល់មួយជាមួយមន្ត្រីជាន់ខ្ពស់ផ្នែកកម្មវិធីប្រឆាំងការជួញដូរមនុស្សនិងគាំពារពលករចំណាក់ស្រុកនៃអង្គការសង្ត្រាល់គឺលោកប៊ុនចិន្តាដែលលោកចុះទៅតាមបណ្ដាខេត្តហើយប្រពៃពិធីនេះនៅក្នុងថ្ងៃនេះនេះខ្ញុំសូមជម្រាបសួរលោកប៊ុនចិន្តាចា៎បាទជំរាបសួរលោកស្រីសំណងហើយសូមជម្រាបសួរទៅប្រិយមិត្តអស់គ្នាផងដែរបាទចាលោកចិន្តាយ៉ាងម៉េចទៅនៅក្នុងថ្ងៃនេះដែលមានការប្រពៃទិវាលើកទី22អន្តោប្រវេសន៍អន្តរជាតិហើយទិវាចំណាក់ស្រុកនេះឃើញថាមានការប្រពៃនឹងរៀបរៀងក៏ក្រឹកក្រែងមានតាមបណ្ដាខេត្តអីចំនួន4 5ហើយ18កន្លែងអីអញ្ចឹងប៉ុន្តែក្នុងនោះក៏ខ្ញុំបានទទួលព័ត៌មានថាមានក្នុងខេត្តព្រះវិហារនឹងមានអាជ្ញាធរហាមនៅតាមកន្លែងមួយពីរកន្លែងដែរដែលថាមិនអោយប្រពៃទិវាមិនអោយហែកក្បួនអីនេះរឿងនេះយ៉ាងម៉េចទៅវិញលោកចិន្តាចាបាទអរគុណស្រីសុខអឺបាទសិនយើងសង្កេតមើលជារួមទៅអញ្ញាធរទាំងនៅក្នុង5ខេត្តទាំងអស់ហ្នឹងគឺគាត់មានការចូលរួមសហការជាមួយពួកយើងពេញលេញក្នុងការអនុវត្តការប្រពៃពិធីនេះឡើងពីព្រោះគោលបំណងដោយដែលស្រីបានលើកឡើងថាយើងចង់លើកកម្ពស់ដល់ជនចំណាក់ស្រុកហើយយើងចង់លើកឲ្យបញ្ហាទាំងអស់ហ្នឹងត្រូវបានគោរពហើយនឹងអ្នកពាក់ព័ន្ធទាំងអស់ហ្នឹងចូលរួមលើកកម្ពស់ដោយឡែកក៏យើងសង្កេតឃើញថាអញ្ញាធរមូលដ្ឋាននៅក្នុងតំបន់មួយចំនួនហ្នឹងក៏គាត់មិនបានយល់ច្បាស់ពីបញ្ហាហ្នឹងថាវាជាបញ្ហារួមរបស់យើងទាំងអស់គ្នាហើយជាសិទ្ធិរបស់មនុស្សទាំងអស់គ្នាដែលចូលរួមលើកកម្ពស់និងចែករំលែកការយល់ដឹងនិងគាំពារដល់ជនចំណាក់ស្រុកទាំងអស់ហ្នឹងប៉ុន្តែគាត់មិនបានចូលរួមហើយគាត់ហាមយើងថាមិនអាចធ្វើការហែនៅក្នុងសហគមន៍នៅក្នុងតំបន់គាត់បានលុះត្រាតែទាមទារឲ្យយើងមានលិខិតបញ្ជាក់ពីថ្នាក់លើថ្នាក់ស្រុកឬក៏ថ្នាក់ខេត្តមកបាទចាមូលហេតុហ្នឹងគឺថាទាមទារឲ្យមានការដាក់លិខិតអីប៉ុន្តែក៏ឮថាខាងសង្គមស៊ីវិលហ្នឹងមានលិខិតជូនដំណឹងអីខ្លះដែរមិនអញ្ចឹងណាចាមុនរៀបចំហ្នឹងបាទបាទដោយតាមពិតទៅយើងបានដាក់លិខិតស្នើសុំទៅខណ្ឌទៅកាន់ឃុំសង្កាត់របស់ពួកគាត់ហើយប៉ុន្តែលោកនៅតែទាមទារថាលិខិតដាក់ស្នើសុំទៅខណ្ឌឃុំរបស់គាត់ហ្នឹងនៅមិនទាន់មានសុពលភាពគ្រប់គ្រាន់ដើម្បីអាចឲ្យគាត់អនុញ្ញាតធ្វើប្រពកម្មវិធីហែនឹងបានទេគាត់តម្រូវឲ្យយើងដាក់លិខិតទៅកាន់សាលាស្រុកហើយមានការអនុញ្ញាតពីស្រុកចេញមកវិញអញ្ចឹងមានតែឃុំចំនួន1 2ទេដែលមានភាពរឹតបន្តឹងបែបនេះប៉ុន្តែឃុំផ្សេងៗយើងសហការជាមួយគាត់ទៅគាត់ចូលរួមជាមួយយើងហើយគាត់មិនតម្រូវឲ្យយើងដាក់លិខិតពីថ្នាក់ស្រុកពីថ្នាក់ខេត្តមកទេអញ្ចឹងឃុំមួយចំនួននេះឆ្លងវិញ្ចាំងថាវាមានការលំបាកសម្រាប់យើងក្នុងការលើកកម្ពស់សិទ្ធិដល់ជនចំណាក់ស្រុកផងដែរបាទលោកយល់យ៉ាងម៉េចដែរចំពោះករណីដែលខាងអាជ្ញាធរមិនអនុញ្ញាតឲ្យហែឲ្យប្រពៃពិធីនឹងហើយនៅក្នុងខេត្តព្រះវិហារនឹងដែលលើកហេតុផលត្រឹមតែឲ្យដាក់លិខិតអីចឹងអីចឹងតើអាចជាការយល់ឃើញយ៉ាងម៉េចទៅវិញពិធីអីបែបនេះគ្រាន់តែអបអរទិវាសិទ្ធិចំណាក់ស្រុកអីមានការចូលរួមអបអរអីចឹងមិនមែនជាបាតកម្មមិនមែនជាអីផងមានការរៀបរៀងតើលោកយល់យ៉ាងណាចំពោះការដែលតម្រូវឲ្យមានការលក្ខខណ្ឌអីបែបហ្នឹងចាយើងយល់ថាវាជាចំណុចខ្វះខាតមួយរបស់អាជ្ញាធរថ្នាក់មូលដ្ឋានហ្នឹងដែលគាត់មិនបានយល់ដឹងពីទិវានេះហើយគាត់មិនបានចូលរួមលើកកម្ពស់ដល់សិទ្ធិជនចំណាក់ស្រុកហ្នឹងវាជាការខ្វះខាតមួយយ៉ាងធំហើយមិនត្រឹមតែខ្វះខាតគាត់មិនបានអនុវត្តនៅគោល
នៅការចូលរួមនេះប៉ុន្តែគាត់ធ្វើឲ្យវាមានភាពស្មុគស្មាញក្នុងការដែលអង្គការសង្គមស៊ីវិលជួយលើកកម្ពស់ជួយគាំពារហើយជួយដល់ជនចំណាកស្រុកអញ្ចឹងវាមានការលំបាកដល់ពួកយើងក្នុងការជួយបញ្ហានេះដែរហើយយើងចង់ឲ្យពួកគាត់បានយល់ថានេះមិនមែនជាកម្មវិធីរបស់អង្គការមិនមែនជាកម្មវិធីរបស់ជនឬក៏គណៈបកនយោបាយណាមួយទេប៉ុន្តែវាជាកម្មវិធីមួយវាជាវេទិកាមួយដើម្បីជួយដល់ប្រជាពលរដ្ឋដើម្បីជួយដល់ជនចំណាកស្រុកហើយវាជាកាតព្វកិច្ចហើយវាជារឿងដែលខាងរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរពាក់ព័ន្ធហ្នឹងត្រូវចូលរួមផងដែរបាទចា៎លោកចិន្តាមួយវិញទៀតឥឡូវងាកទៅរឿងស្ថានភាពពលករចំណាកស្រុកលោកដែលធ្វើការផ្ទាល់ជាមួយពលករចំណាកស្រុកនេះលោកបានជ្រាបហើយថាជារឿងរាល់ថ្ងៃតែងតែមានសេចក្តីរាយការណ៍មានការផ្សព្វផ្សាយព័ត៌មានអំពីស្ថានភាពពលករខ្មែរយើងដែលនៅតែបន្តលួចឆ្លងដែនទៅធ្វើការនៅឯប្រទេសថៃនឹងហើយត្រូវអាជ្ញាធរទាំងសងខាងទាំងថៃទាំងកម្ពុជានឹងតែងតែចាប់បញ្ជូនមកវិញហើយក៏មានទាំងមេខ្ចាល់អីចាប់ទៅដល់បញ្ជូនទៅតុលាការឃុំខ្លួនឃុំអីនឹងពិន័យលុយអីជាច្រើនផងទៀតដែលពួកគាត់ទាំងអស់ហ្នឹងកំពុងតែចេញទៅហ្នឹងគឺអំណះអំណាងតែមួយទេថាស្វែងរកការងារធ្វើនៅពេលដែលគាត់ត្រឡប់ពីថៃមកវិញដោយសារតែថៃបិទនៅពេលដែលមានការទប់ស្កាត់ការរីករាលដាលជំងឺ Covid-19 ខ្លាំងហើយសេដ្ឋកិច្ចឬក៏ខាងរោងចក្រកន្លែងមុខរបរការងារហ្នឹងមិនដំណើរការនោះហើយពួកគាត់មកវិញឥឡូវនេះបានរត់ទៅវិញថ្មីត្បិតតែដឹងថាទៅឆ្លងមេរោគហើយនឹងមានភាពប្រថុយប្រថានតើស្ថានភាពនៅក្នុងពេលបច្ចុប្បន្ននៅក្នុងការងារក្នុងស្រុកឬក៏ស្ថានភាពពួកគាត់ដែលមកវិញហ្នឹងឥឡូវយ៉ាងម៉េចទៅហើយលោកចាហេតុអីបានគាត់នៅតែបន្តទៅដោយប្រថុយបែបនេះចា៎បាទអរគុណលោកសៃសមាឲ្យឆ្លងកាត់ការសិក្សាហើយនិងការធ្វើការជាមួយនឹងអ្នកចំណាក់ស្រុកដែលបានវិលត្រឡប់មកវិញក្នុងស្ថានភាពដែលមានការរីករាលដាល COVID-19 នេះហើយតាំងពីពេលកន្លងមកដែរអ្នកដែលគាត់វិលត្រឡប់មកវិញក្នុងស្ថានភាព COVID-19 យើងឃើញថាពួកគាត់វិលត្រឡប់មកដោយគ្មានជំរឿនដោយភាពតលច្រកហើយគាត់វិលត្រឡប់មកក្នុងពេលនោះគាត់ជួបបញ្ហាជាច្រើននៅក្នុងប្រទេសខ្មែរយើងពេលគាត់វិលត្រឡប់មកទីមួយគឺគាត់គ្មានប្រាក់ចំណូលអីនៅសេសសល់ទេពីព្រោះគាត់ត្រឡប់មកវិញដោយការដែលបាត់បង់ការងារឬក៏គេប្រឈមការងារឬក៏គេចាប់បញ្ជូនទីពីរពេលគាត់ត្រឡប់មកវិញគាត់មិនអាចរកការងារធ្វើបាននៅស្រុកខ្មែរទេពីព្រោះពួកគាត់ខ្វះជំនាញផងដែរហើយការងារនៅក្នុងស្រុកខ្មែរក៏មិនសម្បូរសម្រាប់ពួកគាត់ផងដែរទី3ទៀតស្ថានភាព COVID-19 ហ្នឹងវាមានការរីករាលដាលខ្ញុំខ្លាំងនៅក្នុងប្រទេសខ្មែរការងារហ្នឹងកាន់តែចុះថយធ្វើឲ្យពលកម្មការងារហ្នឹងខ្វះខាតសម្រាប់ពលគាត់អញ្ចឹងជាមូលហេតុគាត់ត្រូវទំពាក់បំណុលធនាគារហ្នឹងមួយចំណែកធំផងទៀតអញ្ចឹងគាត់គ្មានជំរើសក្នុងការស្វែងរកប្រាក់ចំណូលគាត់បង្ខំចិត្តធ្វើចំណាកស្រុកត្រឡប់ទៅប្រទេសថៃម្ដងទៀតអញ្ចឹងហើយពេលគាត់ចំណាកស្រុកទៅប្រទេសថៃម្ដងទៀតក្នុងគ្រាដែលគេបិទព្រំដែននៅឡើយអញ្ចឹងគាត់ជួបបញ្ហាដែលខុសច្បាប់គាត់មិនមានឯកសារគ្រប់គ្រាន់ចំពោះគាត់ទៅដល់ធ្វើការនៅប្រទេសថៃនោះក្នុងពេលដែលគាត់ធ្វើការគឺมันមានការងារដែលយើងហៅថាលក្ខណៈ MOU ស្របច្បាប់ទេគឺជាការងារដែលយើងហៅថាការងារតាមរដូវការងារប្រចាំថ្ងៃឬក៏ការងារមកការអញ្ចឹងការងារប្រភេទនេះគឺมันមានប្រាក់ចំណូលទៀងទាត់ហើយគាត់มันមានឯកសារស្របច្បាប់ដូច្នេះហើយគាត់ភ័យនឹងបាត់បង់ការងារនឹងផងភ័យនឹងត្រូវគេចាប់ខ្លួនដោយសារឯកសារស្របมันស្របច្បាប់នឹងផងហើយពេលជាមួយគ្នានឹងដែរគាត់មិនបានប្រាក់ចំណូលសមរម្យដូចដែលពេលដែលគាត់ធ្វើការស្របច្បាប់ទេពីព្រោះពេលធ្វើការមិនស្របច្បាប់មានការងារមិនទៀងទាត់ហើយពេលគាត់បានប្រាក់ចំណូលមិនសមរម្យគាត់ត្រូវរឹតបន្តឹងលើការចំណាយរបស់គាត់ដែលប៉ះពាល់ដល់សុខភាពគាត់ជាខ្លាំងគាត់ចំណាយលើការហូបចុកការស្នាក់នៅត្រូវរឹតបន្តឹងអញ្ចឹងវាជាការប្រឈមមួយខ្លាំងបំផុតចំពោះពួកគាត់ចាលោកប៊ុនចិន្តាសំណួររបស់នេះខ្ញុំចង់ក្រោយតកតងទៅនឹងស្ថានភាពពលករនេះទៅវិញនៅពេលដែលដូចអ្វីដែលលោកបានលើកឡើងនេះតើខាងរដ្ឋាភិបាលគួរតែផ្ដល់ដំណោះស្រាយយ៉ាងម៉េចគួរតែមានវិធានការយ៉ាងម៉េចដើម្បីជួយសម្រួលដល់ពួកគាត់ដែលវិលត្រឡប់មកវិញមានការកិច្ចគាំពារសង្គមឲ្យបែបណាទៅចាបាទចំពោះវិធានការយើងគិតថាមានតែផ្នែករដ្ឋាភិបាលទេហើយចំពោះដៃគូពាក់ព័ន្ធមិនមែនថាមិនជួយប៉ុន្តែវាមានទំហំធំយើងមិនអាចជួយបានគ្រប់ជ្រុងជ្រោយចាំយើងសង្ឃឹមថារដ្ឋាភិបាលនឹងចូលរួមជួយដោះស្រាយដល់ពួកគាត់ចំពោះអ្នកដែលវិលត្រឡប់មកវិញហ្នឹងយើងមានកិច្ចគាំពារសង្គមដែលអាចជួយក្នុងចំណែកណាមួយសម្រាប់ពួកគាត់ដែលអាចដោះស្រាយបញ្ហាលំបាកក្នុងគ្រាបន្ទាន់ហើយជាស្ថិរភាពយើងចង់ឲ្យប្រទេសយើងស្រុកខ្មែរយើងហ្នឹងមានឱកាសការងារហើយមានការបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់ពួកគាត់ដែលគាត់ខ្វះវិជ្ជាជីវៈហើយនឹងមានលទ្ធភាពអាចរកការងារបានហ្នឹងឲ្យមានការងារធ្វើ
គ្រប់គ្រាន់នៅក្នុងប្រទេសហើយយើងចង់លើកកម្ពស់វិស័យកសិកម្មនៅពួកគាត់គាត់មានបទពិសោធន៍នឹងឆ្លងកាត់ការធ្វើនៅក្នុងការធ្វើស្រែចម្ការគាត់រយៈពេលយូរមកហើយដែរបាទចា៎ចំពោះបញ្ហានៅប្រទេសថៃវិញយើងចង់ឲ្យយើងមិនលើកទឹកចិត្តថាឲ្យគាត់ទៅចំណាក់ស្រុកនៅប្រទេសថៃទេឬក៏ប្រទេសផ្សេងទេប៉ុន្តែក្នុងគ្រាដែលគាត់មិនមានជំនឿហើយគាត់សម្រាប់ចាត់ថាធ្វើបែបនេះយើងចង់ឲ្យរដ្ឋាភិបាលទាំងពីរភាគីពិសេសរដ្ឋាភិបាលខ្មែរយើងពន្យឺនការចរចាជាមួយនឹងរដ្ឋាភិបាលថៃដើម្បីអនុវត្តការបញ្ជូនពលករទៅធ្វើការនៅប្រទេសថៃដោយស្របច្បាប់ដោយមានការគាំពារហើយនឹងលើកកម្ពស់ឲ្យបានប្រសើរជាងមុនផងដែរបាទចាអរគុណច្រើនលោកប៊ុនចិន្តាដែលលោកបានចូលរួមនៅក្នុងការផ្តល់សម្ភារបន្ថែមជុំវិញទិវាចំណាក់ស្រុកពលករហើយនឹងស្ថានភាពពលករនេះសូមអរគុណនិងជំរាបលាលោកត្រឹមប៉ុណ្្នេះសិនចាបាទជំរាបលាលោកស្រីជំរាបលាប្រិយមិត្តអស់គ្នាផងបាទកញ្ញាជាទីមេត្រីចាំមេសហជីពលោករងឈុននិងក្រុមយុវជនបានជួបពិភាក្សាជាមួយអង្គទូតប្រទេសប្រជាធិបតេយ្យជាបន្តបន្ទាប់ដើម្បីស្នើឲ្យតំណាងប្រទេសទាំងនោះជំរុញទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យងាកមកគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលយល់ថាសកម្មភាពនេះនឹងមិនអាចបានផលអ្វីនោះទេចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះប្រធានសហភាពសហជីពកម្ពុជា CCU លោករងជុនបានជួបជាមួយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrick Murphy និងឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបអ្នកស្រី Carmen Morino និងតំណាងស្ថានទូតអូស្ត្រាលីចាប់តាំងពីថ្ងៃទី10ធ្នូដល់ថ្ងៃទី17ធ្នូលោកបានស្នើដល់ស្ថានទូតបរទេសទាំងនោះឲ្យជួយជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញលោករងឈុនថ្លែងប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី18ខែធ្នូថាលោកបានលើកយកអំពីស្ថានភាពចង្អៀតណែនក្នុងពន្ធនាគារនិងក្តីកង្វល់ទាក់ទងទៅនឹងបញ្ហាសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទៅកាន់អង្គទូតប្រទេសប្រជាធិបតេយ្យទាំងនោះលោកក៏បានស្នើសុំឲ្យប្រទេសប្រជាធិបតេយ្យទាំងនោះអន្តរាគមន៍ទៅរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងសកម្មជនគណបក្សសង្គ្រោះជាតិនិងសកម្មជនមួយចំនួនទៀតដែលកំពុងជាប់ឃុំដោយអយុត្តិធម៌ព្រមទាំងទាមទារឲ្យទម្លាក់ចោលទាំងស្រុងនូវលក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការលើសកម្មជនដែលតុលាការទើបដោះលែងទាំងនោះក្នុងនោះក៏រួមមានទាំងលោកម្នាក់ផងដែរខាងឯកអគ្គរដ្ឋទូតពួកគាត់បានសម្ដែងការយកចិត្តទុកដាក់យើងនឹងមានសង្ឃឹមថានឹងមានការប្រែប្រួលទៅក្នុងកម្ពុជាយើងប៉ុន្តែទន្ទឹមនឹងនឹងក៏យើងមិនមែនថាដេកចាំតែខាងស្ថានទូតឬអន្តរជាតិអន្តរគមទេក្នុងនាមយើងជាពលរដ្ឋខ្មែរនាមយើងជាម្ចាស់ប្រទេសយើងត្រូវខិតខំខ្លួនយើងដែរលោករងជនបញ្ជាក់ថារាល់ជំនួបមន្ត្រីស្ថានទូតតែងតែស្វាគមន៍ដោយយកចិត្តទុកដាក់ចំពោះទុកកង្វល់និងសំណើរបស់សកម្មជនហើយពួកគេសន្យានឹងជួយអន្តរាគមន៍ជាបន្តបន្ទាប់ទៀតចំណែកយុវជនមួយចំនួនដែលជាប់ឃុំដោយសារការសម្ដែងមតិពួកគេក៏ត្រូវបានអញ្ជើញឲ្យជួបជាមួយអង្គទូតប្រទេសប្រជាធិបតេយ្យដែរសមាជិកក្រុមយុវជនខ្មែរថាវរៈគឺលោកស្រីឈឿនតារាវីប្រាប់ថាកាលពីពេលថ្មីៗនេះក្រុមយុវជនសង្គមជាច្រើនអ្នកបានជួបជាមួយមន្ត្រីស្ថានទូតអូស្ត្រាលីដើម្បីសុំកិច្ចអន្តរាគមន៍ជុំវិញបញ្ហារំលោភបំពានសិទ្ធិច្បាប់ជាពិសេសស្ថានភាពសិទ្ធិជនជាប់ឃុំនៅក្នុងពន្ធនាគារលោកស្រីបានស្នើឲ្យរដ្ឋាភិបាលប្រទេសប្រជាធិបតេយ្យជួយតាមដាននិងយកចិត្តទុកដាក់ចំពោះយុវជនដែលបន្តធ្វើសកម្មភាពទាមទារយុត្តិធម៌យើងព្យាយាមឲ្យទូតដូចជាប្រទេសដែលគេកាន់លទ្ធិប្រជាធិបតេយ្យគ្រប់ច្បាប់អីនឹងបានជួយដឹងលើពីបញ្ហាខ្មែរហើយនោះពិសេសបញ្ហាយុត្តិធម៌ដែលរដ្ឋាភិបាលនឹងប្រតិបត្តិសិទ្ធិសេរីភាពពលរដ្ឋពៀនរំលោភសិទ្ធិពួកខ្ញុំដែលជាពលរដ្ឋជាប្រទេសដែលគាត់ជាសមាជិក UN នឹងគាត់បានដឹងលើហើយដើម្បីជួយតុលាការរដ្ឋាភិបាលឯកបៈលោកហ៊ុនសែនបានដោះលែងលោករងឈុនយុវជនខ្មែរថាវរៈយុវជនមេដាធម្មជាតិសកម្មជននយោបាយនិងសមាជិកសង្គមស៊ីវិលចំនួន27នាក់កាលពីពេលថ្មីៗនេះប៉ុន្តែពួកគេជាប់លក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការចន្លោះពី2ឆ្នាំទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យសេរីភាពរបស់ពួកគេនៅតែស្ថិតក្រោមការគាបសង្កត់ដដែលជុំវិញរឿងនេះប្រធានអង្គភិបអ្នកណាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានលើកឡើងថាសកម្មភាពដែលពឹងលើបរទេសមកជួយអន្តរាគមន៍ករណីនេះគឺមិនអាចទៅរួចទេលោកលើកទឹកចិត្តដល់ពួកគេឲ្យដោះស្រាយរឿងនេះតាមផ្លូវច្បាប់និងតុលាការកម្ពុជាប៉ុន្តែក្នុងករណីរឿងនយោបាយលោកជំរុញឲ្យដោះស្រាយតាមផ្លូវនយោបាយវិញការកសាងសន្តិភាពទឹកដីគឺ
ចាប់ផ្ដើមពីខ្មែរខ្លួនឯងអត់មានចាប់ផ្ដើមពីបរទេសទេតាមច្បាប់តែខ្មែរទៀតមើលតាមនឹងទៅហើយអ្នកនយោបាយនិយាយជាសាខ្មែរដែរនិយាយគ្នាទៅខ្ញុំមិនមែនជាអ្នកនយោបាយទេតែចែកមិនតែចែកអរិយអ្នកនយោបាយគឺសម្រាប់និយាយគេទៅទោះបីជាយ៉ាងណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាជឿជាក់ថាក្រោយពីទទួលសំណើរបស់ក្រមសកម្មជនហើយរដ្ឋាភិបាលប្រទេសប្រជាធិបតេយ្យទាំងនោះអាចមានចំណាត់ការផ្សេងៗទៅតាមលទ្ធភាពដើម្បីជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបើកលំហការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញដើម្បីបើកលំហទាំងអស់ហ្នឹងពីលុះត្រាតែមានការទម្លាក់ចោលការចោទប្រកាន់ហើយដោះលែងអ្នកទស្សនយោបាយសេះសល់អីផ្សេងៗទៀតហើយនឹងបើកនៅលំហសេរីភាពក្នុងការចូលរួមប្រកួតប្រជែងផ្នែកនយោបាយដោយត្រីដោយត្រឹមត្រូវដោយយុត្តិធម៌ទាំងអស់ហ្នឹងឡើងវិញមកទល់ពេលនេះមានសកម្មជននយោបាយសកម្មជនបរិស្ថានសមាជិកសង្គមស៊ីវិលនិងអ្នករិះគន់រដ្ឋាភិបាលសរុបជាង60នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារនៅឡើយពួកគេភាគច្រើនរងការចាប់ប្រកាន់ពីបទញុះញង់និងរួមគំនិតក្បត់ដែលសង្គមស៊ីវិលថាជាបទចោទមានចរិតនយោបាយខ្ញុំយុនសាមៀនវត្តឈូអាស៊ីសេរីប្រធានាធិបតី Washington ចាលោករនាងជាទីមេត្រីចាតតងទៅនឹងការរីករាលដាលនៃជំងឺ Covid-19 វិញអ្នកជំងឺចំនួន2អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺ Covid-19 កើនឡើងដល់3300អ្នកហើយចាក្រសួងសុខាភិបាលឲ្យដឹងថាអ្នកស្លាប់ទាំង2អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន5អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី18ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ Covid-19 ប្រមាណ 120,000 អ្នកក្នុងនោះមានអ្នកជាសះស្បើយជាង 110,000 នាក់ចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី17ខែធ្នូម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់ចូលនាងជាទីមេត្រីក្រុមគ្រូសាសកម្មជនគណៈបកប្រឆាំងដែលកំពុងជាប់ឃុំសមយុត្តិធម៌និងជួបជុំគ្នាឡើងវិញនៅក្នុងឱកាសឆ្លងឆ្នាំសកលពួកគាត់អះអាងថាការដែលតុលាការបន្តអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងគ្មានកំហុសជិត2ឆ្នាំមកនេះគឺជារឿងអយុត្តិធម៌និងជាការធ្វើបាបដល់គ្រូសារបស់ពួកគាត់ចាំមន្ត្រីនាំពាក្យរដ្ឋាភិបាលឆ្លើយតបថាគ្រួសារសកម្មជនគណៈបកប្រឆាំងគួរតែខិតខំដោះស្រាយតាមផ្លូវតុលាការព្រោះការត្អូញត្អែរនិងការទម្លាក់កំហុសលើរដ្ឋាភិបាលនិងតុលាការមិនអាចជួយដល់អ្នកកំពុងជាប់ឃុំនោះបានទេចាប់ពីរដ្ឋធានី Washington លោកសេចក្តីមដិតមានសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះក្រុមគ្រួសារគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ពន្ធនាគារលើកឡើងថារដ្ឋាភិបាលនិងតុលាការមិនគួរបន្តអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងអយុត្តិធម៌និងធ្វើបាបក្រុមគ្រួសារពួកគាត់ឲ្យរងទុក្ខវេទនាដោយគ្មានពេលកំណត់បែបនេះទេពួកគាត់សង្ឃឹមថាក្នុងឱកាសឆ្លងឆ្នាំសកលនេះរដ្ឋាភិបាលនិងតុលាការនឹងលើកលែងការចោទប្រកាន់ហើយដោះលែងសកម្មជននយោបាយឲ្យមានសេរីភាពជួបជុំក្រុមគ្រួសារឡើងវិញប្រពន្ធរបស់សកម្មជនគណបកប្រឆាំងលោកសុនធនគឺលោកស្រីសេងចន្ទថនថ្លែងថាតុលាការបានឃុំខ្លួនប្តីលោកស្រីក្នុងពន្ធនាគារព្រៃសរទាំងគ្មានកំហុសជិត2ឆ្នាំមកហើយដូច្នេះលោកស្រីទទូចសុំឲ្យតុលាការប្រគល់សេរីភាពជូនប្តីលោកស្រីនិងសកម្មជនគណបក្សសង្គ្រោះជាតិផ្សេងទៀតនៅក្នុងឱកាសឆ្លងឆ្នាំសកលនេះលោកស្រីបន្តថាការអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងនេះមិនបានផ្ដល់ផលប្រយោជន៍អ្វីដល់រដ្ឋាភិបាលឡើយប៉ុន្តែការដែលធ្វើឲ្យរដ្ឋាភិបាលរងការរិះគន់និងមានការដាក់សម្ពាធបន្ថែមទៀតពីរឿងរំលោភសិទ្ធិមនុស្សជាពិសេសក្នុងពេលធ្វើជាប្រធានអាស៊ាននេះចង់ឲ្យខាងតុលាការនោះដោះលែងពួកគាត់ដោះលែងស្វាមីនឹងខ្ញុំឲ្យមានសេរីភាពដើម្បីជួបជុំគ្រួសារជួបជុំកូនព្រោះពួកខ្ញុំនឹងបែកគ្នារយៈពេលឡើង72ឆ្នាំទៅហើយប្រាប់ប្រាស់គ្នាដោយសារតុលាការជាអចារ្យតុលាការហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យគាត់មានសេរីភាពមកជួបជុំគ្រួសារមានការរីករាយនៅក្នុងគ្រួសារបន់ឆ្លងឆ្នាំនេះប្រពន្ធរបស់សកម្មជនគណបក្សសង្គ្រោះជាតិរូបនេះត្អូញត្អែរថាការឃុំខ្លួនប្តីរបស់លោកស្រីជិត2ឆ្នាំមកនេះបានធ្វើឲ្យគ្រួសារលោកស្រីទាំងមូលរងទុក្ខវេទនាទាំងផ្លូវចិត្តនិងផ្លូវកាយជាខ្លាំង
មិនត្រឹមតែពួកគាត់នៅក្នុងនោះបាត់បង់សេរីភាពទេសូម្បីតែពួកខ្ញុំនៅខាងក្រៅនេះក៏បាត់បង់សេរីភាពដែរក្នុងការដើរហើរក្នុងការបកបោចិញ្ចឹមជីវិតទៅគេតាមដានទៅគេតាមសង្កេតមើលហើយជាពិសេសទៀតបាក់ប្រាក់ចំណូលសម្រាប់គ្រួសារកូនក៏ត្រូវបោះបង់ការសិក្សាជាពិសេសទៀតពេលដែលខ្ញុំដើរទៅទៀមទាតវ៉ាដើម្បីឲ្យមានសេរីភាពដោះលែងពួកគាត់ទៅបានគេធ្វើបាបធ្វើទុកបុកម្នេញសុបិតសុបយ៉ាងរារាំងរុញច្រានផ្ដិចខ្ញាំចាក់បោកអីចឹងបបិទ្ធញ្ញាទាំងអស់ហ្មងនេះគឺជាការបំបិទ្ធសិទ្ធិសេរីភាពទាំងគ្រួសារហ្មងមិនបិទ្ធសិទ្ធិសេរីភាពនៅក្នុងពន្ធនាគារទោះបីថាខាងក្រៅនោះក៏ពិបាកដែរដូចគ្នានេះដែរកូនស្រីរបស់សកម្មជនបកប្រឆាំងលោកហេងច័ន្ទសុធីគឺកញ្ញាសេងបូរីទាមទារឲ្យតុលាការជាពិសេសរដ្ឋាភិបាលដោះលែងឪពុកដែលមានវ័យ59ឆ្នាំនិងអ្នកជាប់ឃុំដោយមូលហេតុនយោបាយទាំងអស់ព្រោះពួកគាត់សុទ្ធតែជាមនុស្សស្អាតស្អំកញ្ញាបន្តថាការឃុំខ្លួនឪពុករបស់នាងជាង1ឆ្នាំ6ខែដោយគ្មានការកាត់ទោសបែបនេះគឺជារឿងអយុត្តិធម៌បំផុតនិងជាការឃុំខ្លួនតាមទំនើងចិត្តព្រោះតុលាការគ្មានសមាហេតុផលនិងភ័ស្តុតាងជាក់លាក់ឡើយអត់មានទោសកំហុសអីទាំងអស់យកពួកគាត់ទៅបន្តឃុំខ្លួនរហូតឥឡូវគៀមមកដល់អ្នកខ្លះចូលទៅដល់2ឆ្នាំទៅហើយទាំងដែរអត់មានការប្រកាសសាក្រមឬក៏កាត់ទោសអ្វីលើពួកគាត់ទេនៅតែបន្តឃុំខ្លួនគាត់ជារឿយៗមកដល់ពេលហ្នឹងអញ្ចឹងខ្ញុំនៅតែបស្នើឲ្យដោះលែងពួកគាត់ដែលអត់លក្ខខណ្ឌហើយណាមួយដូចជាឪពុកខ្ញុំពេលមានវ័យកាន់តែចាស់ជរាហើយរហូតដល់ជំងឺប្រចាំកាយគាត់មានលើឈាមផងមានជាតិខ្លាញ់ផងថាឥឡូវហ្នឹងគាត់ជួយតែសៃឈឺចង្កេះជាប់ចង្កេះទៀតនៅប្រើថ្នាំផ្សេងបន្ថែមទៀតអញ្ចឹងខ្ញុំមានការបារម្ភពីចំពោះគឺគាត់ខ្លាំងមែនទែនມັນខុសគ្នាពីក្រមគរសារបស់សកម្មជនបកប្រឆាំងដទៃទៀតនោះទេកញ្ញាហេងបូរីរៀបរាប់ថាការឃុំខ្លួនឪពុករបស់នាងទាំងអយុត្តិធម៌បែបនេះបានបង្កការឈឺចាប់និងផ្ដល់ផលលំបាកដល់គ្រួសារទាំងមូលពួកខ្ញុំជួបប្រទះការលំបាកខ្លាំងមែនទែនគឺថាការចាប់ប្រកងខ្ញុំម្នាក់ដូចជាឃុំក្រមគរសាខ្ញុំទាំងមូលចាប់ព្រោះគាត់គឺជាជំហរដ៏រឹងមាំមួយសម្រាប់គ្រួសារពេលដែលអត់ពីឪពុកខ្ញុំទៅគឺខ្ញុំត្រូវយកពាក្យធនាគារត្រូវសងធនាគារផងថ្លៃការចាយវាហងមកលើប្រចាំកាយហើយក៏មិនមានប្រាក់សម្រាប់ការបន្តការសិក្សាហើយណាមួយឪពុកខ្ញុំឈឺនៅខាងក្នុងពន្ធនាគារផងខ្ញុំត្រូវឲ្យរដ្ឋាភិបាលក៏ដូចជាទិញឆ្នាំពេទ្យដើម្បីផ្គត់ផ្គង់គាត់អញ្ចឹងពួកខ្ញុំជួបប្រទះការលំបាកខ្លាំងមែនទែនគ្រប់ពេលដែលពួកខ្ញុំចេញទៅទៀមទាតបានម្ដងម្ដងគឺតែតែមានការគម្រាមកំហែងក៏ដូចជាប្រើប្រាស់ជាអំពើហិង្សាទាំងផ្លូវកាយទាំងផ្លូវចិត្តគ្រប់បែបយ៉ាងមានទាំងជីវតាមគ្រប់សពបែបយ៉ាងមកលើពួកខ្ញុំជាតែដែលពួកខ្ញុំជាស្ត្រីភេទគឺពួកខ្ញុំទទួលយកអត់បានទេគិតត្រឹមថ្ងៃទី18ខែធ្នូឆ្នាំ2021មានសកម្មជនគណបក្សសង្គ្រោះជាតិជាង60នាក់ទៀតកំពុងជាប់ឃុំនៅក្នុងពន្ធនាគារពួកគាត់ភ័យច្រើនត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនជាបន្តបន្ទាប់កាលពីដើមឆ្នាំ2020តុលាការបានចោទប្រកាន់ពួកគេទាំងនោះដូចដូចគ្នាពីបទរួមកម្រិតក្បត់ញុះញង់ឲ្យយោធិនមិនស្ដាប់បង្គាប់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតមកទល់នឹងពេលនេះតុលាការមិនទាន់កាត់ក្តីសំណុំរឿងរបស់ពួកគាត់រួចរាល់ដែរឡើយទេវិទ្យុអាស៊ីសេរីនៅពុំទាន់អាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យអយ្យការអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលនិងប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលចំណែកប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានវិញលោកឆ្លើយតបថាប្រសិនបើគ្រួសារសកម្មជនបកប្រឆាំងជឿតាមសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិហើយលៀបពណ៌មកលើរដ្ឋាភិបាលនិងតុលាការគឺមិនអាចជួយអ្នកជាប់ឃុំបានទេលោកណែនាំថាមធ្យោបាយដែលអាចជួយជន់ជាប់ឃុំបានគឺមេធាវីត្រូវខិតខំដោះស្រាយតាមផ្លូវតុលាការហើយបន្ទាប់មកពួកគេអាចសរសេរលិខិតស្នើសុំទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមេធាវីជួយការពារក្តីឲ្យជនទាំងអស់នោះគាត់យល់ច្បាស់គាត់ចេះអានភាសាខ្មែរច្បាស់ថារកមធ្យោបាយណាដើម្បីជួយអ្នករងគ្រោះនឹងឲ្យចាកចេញពីពន្ធនាគារហើយក៏អង្គការមិនមានរដ្ឋាភិបាលបើមិនមានគោលបំណងជួយគាត់សួរអានភាសាខ្មែរមានរបៀបពីដោះស្រាយទោះយ៉ាងណាក្រមគ្រួសារសកម្មជនបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលហាងថាសំណុំរឿងដែលមានលក្ខណៈនយោបាយបែបនេះទោះបីជាមេធាវីពូកែនិងខិតខំតស៊ូដោះស្រាយតាមនីតិវិធីច្បាប់បែបណាក្តីក៏មិនអាចទទួលបានយុត្តិធម៌ពីតុលាការដែលស្ថិតនៅក្រោមឥទ្ធិពលនយោបាយដែរអ្នកសិក្សាផ្នែកច្បាប់លោកវ៉នចាន់ឡូតលើកឡើងថាប្រព័ន្ធតុលាការកម្ពុជាមិនទាន់មានឯករាជ្យភាពដាច់ឆ្ងាយពីបកនយោបាយនោះទេដូច្នេះហើយទើបអ្នកនយោបាយបកប្រឆាំងបន្តរងគ្រោះជាបន្តបន្ទាប់លោកបន្តថាប្រទេសដែលមាននីតិរដ្ឋ
និងប្រជាធិបតេយ្យពិតប្រាកដគឺគេបានប្រើប្រព័ន្ធតុលាការដើម្បីដាក់ទោសទណ្ឌទៅលើអ្នកនយោបាយដែលគ្រាន់តែប្រើប្រាស់វោហារស័ព្ទនយោបាយនិងបញ្ចេញមតិរិះគន់រដ្ឋាភិបាលនោះឡើយអ្នកសិក្សាផ្នែកច្បាប់រូបនេះជំរុញឲ្យគណបកកាន់អំណាចគួរតែមានអធិស្ឋានខ្ពស់សម្រាប់អ្នកនយោបាយខ្មែរដូចគ្នាដើម្បីផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋរដ្ឋាភិបាលខ្ញុំគិតថាគួរតែក្លាហានធានធ្វើសម្បទាននយោបាយពីព្រោះការធ្វើសម្បទានឬក៏អធិស្ឋាននយោបាយវាមិនមែនឆ្លោះប្រចាំងតែខ្លួនអន់ខ្លួនខ្សោយអីទេវាឆ្លោះប្រចាំងអំពីភាពនៃការធ្វើនយោបាយបែបចាស់ទុំរបស់អ្នកនយោបាយហ្នឹងបាទទី2រឿងនយោបាយយើងទៅតវ៉ាទៅតស៊ូមតិផ្នែកច្បាប់ក៏វាអាចទៅរួចដែរហើយសង្គមកម្ពុជាយើងមើលឃើញថាតើមានដែលបញ្ហានយោបាយណាមួយដែលត្រូវបានដោះស្រាយតាមប្រព័ន្ធតុលាការដោយយុត្តិធម៌វាអាចដែរមានគឺមានតែអ្នកនយោបាយចរចាគ្នាត្រូវរើគ្នាហើយដឹកដៃគ្នាទៅលេងគូឬក៏ទៅណាទៅនេះហើយស្ថានភាពនយោបាយវាល្អប្រសើរគឺយើងឃើញតែប៉ុណ្ណឹងក្រុមអង្គការជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផងបានចេញផ្សាយរបាយការណ៍ជាបន្តបន្ទាប់ស្ដីពីការធ្លាក់ចុះដុនដាបលើវិស័យសិទ្ធិមនុស្សនៅកម្ពុជាចាប់តាំងពីតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017មករបាយការណ៍ទាំងនោះរកឃើញប្រហាក់ប្រហែលគ្នាថាអាជ្ញាធររដ្ឋាភិបាលបន្តចាប់ឃុំខ្លួនសមាជិកគណៈបក្សប្រឆាំងនិងសកម្មជនសង្គមឥតលហែនិងបានចោទប្រកាន់ពួកគេដោយគ្មានមូលដ្ឋាននិងការបកស្រាយច្បាប់តាមទំនើងចិត្តដើម្បីបំបិតសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋពួកគេតែងតែអំពាវនាវឲ្យរដ្ឋាភិបាលប្រគល់សេរីភាពជូនអ្នកកំពុងជាប់ឃុំក្នុងសំណុំរឿងនយោបាយនោះឡើងវិញបើពុំដូច្នោះទេក្រមប្រទេសលោកសេរីនិងពង្រីកទណ្ឌកម្មបន្ថែមទៀតក្នុងនោះក៏រួមមានទាំងទណ្ឌកម្មលើមន្ត្រីក្រាក់ក្រាក់របស់រដ្ឋាភិបាលជាលក្ខណៈបុគ្គលផងដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន